លោកស៊ុនសេរីរដ្ឋាប្រធានគណៈបកអំណាចខ្មែរបានលើកឡើងថាលោកមិនបានផ្ញើសារសុំឲ្យលោកអមរិនទៀងពឹងឲ្យលោកហ៊ុនសែនលើកលែងទោសឲ្យរុកលោកនោះទេតែជាសារស្នើសុំប្រគួតប្រជែងសមត្ថភាពនយោបាយលោកស៊ុនសេរីរដ្ឋាប្រធានគណៈបកអំណាចខ្មែរបានថ្លែងប្រាប់អ្នកសារព័ត៌មានពាក់ព័ន្ធនឹងការចោទប្រកាន់របស់លោកអមរិនទៀងដែលលើកឡើងថាលោកស៊ុនសេរីរដ្ឋាប្រធានគណៈបកអំណាចខ្មែរធ្លាប់បានស្នើសុំឲ្យលោកអមរិនទៀងប្រាប់ទៅលោកហ៊ុនសែនឲ្យព្រះមហាក្សត្រលើកលែងទោសឲ្យពាក់ព័ន្ធនឹងការលើកឡើងរបស់លោកអមរិនទៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយរូបនោះលោកស៊ុនសេរីរដ្ឋាប្រធានគណៈបកអំណាចខ្មែរបានឆ្លើយតបវិញថាលោកទទួលស្គាល់ថារូបលោកពិតជាធ្លាប់បានផ្ញើសារទៅលោកអមរិនទៀងពិតមែនតែលោកថាសារនោះមិនមែនលោកសុំឲ្យលោកហ៊ុនសែនលើកលែងទោសឲ្យនោះទេតែជាសារសុំប្រគួតតទៅនយោបាយគ្នាលើវេទិកាសាធារណៈជាមួយនឹងគណៈបកប្រជាជនកម្ពុជាតើតែជួបគ្នាលោកអមរិនទៀងតទៅទៅបាននិយាយគ្នាសារនោះខ្ញុំពិតជាបានផ្ញើសារទៅគាត់ពិតមែនព្រោះពេលនោះគាត់មានតួនាទីក្នុងនាមជាទីប្រឹក្សាលោកហ៊ុនសែនហើយខ្ញុំឲ្យគាត់បញ្ជូនសារនោះទៅលោកនាយរដ្ឋមន្ត្រីថាបញ្ឈប់ការចោទប្រកាន់មកលើរូបខ្ញុំដើម្បីឲ្យខ្ញុំបានចូលស្រុកដោយប្រគួតប្រជែងតទៅនយោបាយជាមួយនឹងគណៈបកប្រជាជនកម្ពុជាលើវេទិកាសាធារណៈជាមួយគ្នាហើយខ្ញុំក៏ធ្លាប់ផ្ញើទៅក្រសួងព័ត៌មានដើម្បីផ្ញើសេចក្តីថ្លែងការណ៍ទៅក្រសួងស្ថាប័នឲ្យចុះផ្សាយដែរលោកបានរំលឹកសារដែលលោកបានផ្ញើតាមរយៈលោកអមរិនទៀងដោយសំណូមពរដល់រដ្ឋាភិបាលលោកហ៊ុនសែននោះមានចំនួន3ចំណុចរួមមានទី1មិនត្រូវបង្កបសណាមួយដល់ការចុះបញ្ជីគណៈបកអំណាចខ្មែរដែលលោកបានស្នើចុះបញ្ជីស្របច្បាប់និងបានបំពេញឯកសារស្របច្បាប់ហើយនោះទីពីព្រោះលោកចង់ឲ្យប្រទេសមានលទ្ធិប្រជាធិបតេយ្យដូច្នោះត្រូវមានគណៈបកប្រឆាំងច្រើនដើម្បីចូលរួមប្រគួតប្រជែងឲ្យពលរដ្ឋជាអ្នកកាត់ក្តីទី2មិនត្រូវយកប្រព័ន្ធតុលាការបន្តធ្វើជាឧបសគ្គសម្រាប់បិទផ្លូវលោកមិនឲ្យចូលស្រុកធ្វើនយោបាយចំហនិងស្របច្បាប់ក្នុងប្រទេសនោះទេដោយគួរបើកផ្លូវបើកការប្រគួតប្រជែងជាចំហនិងសេរីលើសៃវិននយោបាយដែលមានពលរដ្ឋជាអ្នកកាត់ក្តីវិញទើបលទ្ធិប្រជាធិបតេយ្យពិតប្រាកដនិងទី3ត្រូវបញ្ឈប់រឿងក្តីដែលកាត់ទោសលោកត្រឹមសាលាឧទ្ធរណ៍នេះឲ្យដោះលែងសកម្មជនរបស់លោកដែលកំពុងជាប់ឃុំនេះជាសាររបស់លោកស៊ុនសេរីរដ្ឋាប្រធានគណៈបកអំណាចខ្មែរស្នើសុំរដ្ឋាភិបាលលោកហ៊ុនសែនមិនបានសមអង្វររដ្ឋាភិបាលលោកហ៊ុនសែនឲ្យលើកលែងទោសឲ្យនោះទេពាក់ព័ន្ធនឹងបញ្ហាខាងលើនេះដែរលោកសេរីប៊ុនឡុងប្រធានបណ្ដាញប្រតិបត្តិនៃគណៈបកអំណាចខ្មែរបានលើកឡើងដែរថាចំពោះពាក្យសម្ដីរបស់លោកអោមយន្តៀងដែលបានលើកឡើងថាលោកស៊ុនសេរីរដ្ឋាដែលជាប្រធានគណៈបកអំណាចខ្មែរនឹងបានផ្ញើសារទៅគាត់ដើម្បីបញ្ជូនសារនឹងទៅលោកហ៊ុនសែនដើម្បីឲ្យលោកហ៊ុនសែននឹងស្នើទៅព្រះមហាក្សត្រនឹងលើកលែងទោសឲ្យគាត់វាមិនមែនជាបញ្ហាអីចោលនោះទេពីព្រោះយើងដឹងហើយថាកន្លងមកចលនាអំណាចប្រដ្ឋខ្មែរនៅអាមេរិកតាំងពីយើងអត់ទាន់បង្កើតគណៈបកគឺត្រូវបានគេលៀបពណ៌ត្រូវបានគេចោទប្រកាន់ថាគឺជាក្រុមភេរវកម្មរហូតដល់ចាប់ក្រុមសកម្មជនរបស់ចលនាអំណាចប្រដ្ឋខ្មែរ3នាក់ពន្ធនាគារដូច្នេះដើម្បីបញ្ជាក់ថាចលនាអំណាចប្រដ្ឋខ្មែរនឹងមិនមែនជាក្រុមភេរវកម្មបានជាលោកស៊ុនសេរីថាប្រធានគណៈបកអំណាចខ្មែរបច្ចុប្បន្នគាត់បានចេញក្តីថ្លែងការណ៍ចេញជាលិខិត
ផ្លូវការទៅក្រសួងពាក់ព័ន្ធទៅពួកសារព័ត៌មានជាច្រើននៅចំណុច3ទី1លោកអាចចូលមកស្រុកខ្មែរបានដើម្បីប្រគល់វិជ្ជានយោបាយដោយសេរីយុត្តិធម៌គឺប្រថាយបានតតែអនុញ្ញាតឲ្យគាត់នឹងបង្កើតគណៈបកទី2គាត់អាចចូលមកដោះស្រាយនៅក្នុងប្រទេសខ្មែរចំពោះមុខតុលាការបានប៉ុន្តែគឺមិនត្រូវមានការខាត់ខ្លួនឬក៏បញ្ជូនគាត់ទៅមន្ទីរឃុំឃាំងលុះត្រាណារកមិនឃើញនៅទូកំហុសរបស់គាត់ទី3គឺត្រូវដោះលែងសកម្មជនរបស់គាត់ទាំង3នាក់ដែលកំពុងជាប់ពន្ធនេះបើសិនជារដ្ឋាភិបាលកម្ពុជាយល់ព្រមសំណើទាំង3នេះទើបគាត់ចូលមកស្រុកខ្មែរដើម្បីធ្វើការប្រគល់ប្រជែងនយោបាយដោយសេរីនឹងការលើកឡើងរបស់លោកអង្គជំទាវនេះវាជាចេតនាមួយដែលលោកចង់បំផុសដល់អ្នកគ្រប់គ្រងរបស់គណៈបកអំណាចខ្មែរបច្ចុប្បន្នឲ្យមានគំនិតមួយថាលោកសុនសរិថាគឺជាមនុស្សរបស់លោកហ៊ុនសែនដែលឲ្យមកធ្វើនយោបាយដើម្បីបំបែកសម្លេងគណៈបកផ្សេងផ្សេងនេះមិនមែនជាលើកទី1នោះទេដែលគណៈបកប្រជាជនកម្ពុជានិងគណៈបកប្រឆាំងនៅក្នុងប្រទេសកម្ពុជាលៀបពណ៌មកលើគណៈបកអំណាចខ្មែរ